គ្រប់ជំរាបសួរបងប្អូនវ៉ានីឡាផនយើងមានអាយុគ្រប់2ខែបរិបូរណ៍ឃើញថាការលូតលាស់មានការប្រសើរឡើងដើមដែលមានស្ទុះខ្លាំងអាចដល់ទៅ30ទៅ40ឈាតចូលទៅ50សង់ទីម៉ែត្រហើយដើមណាដែលខ្សោយខ្លាំងក៏មានការបែកខ្នែងចេញមកបដើហើយចេញអស់ហើយអត់មានសល់ទេដើមនេះមេពូជដើមរៀងធំក្រាន់មិនសូវជាអន់ទេតែបែកខ្នែងចេញក្រោយគេមកក្រោយគេទៅតែបានប្រវែងនេះទេ2ខែគេដែរតែដោយសារវានៅជាយខាងកើតគេដល់នៅខាងកើតគេអញ្ចឹងទៅឃើញថាវាកម្ដៅពេលព្រឹកវាត្រូវខ្លាំងអញ្ចឹងទៅវាអត់ដូចជាដើមឬក៏ជាលងដែលនៅចំកណ្ដាលរោងទេឃើញថាដើមនឹងមួយបង្គោលនោះមួយសុទ្ធតែនៅខាងខាងគេអញ្ចឹងទៅតែនឹងបែកខ្នែងដូចគ្នានោះអញ្ចឹងវានៅខាងវាកម្ដៅពេលព្រឹកប៉ះវាខ្លាំងនេះខាងដែរតែមានកម្លាំងលូតលាស់មកហើយបានប្រវែងប្រហែលជា20សង់ទីម៉ែត្រជាងហើយនេះពូជនេះមួយគឺពូជ Planifolia ពូជ Planifolia ឃើញថាការចម្រើននៅចុងពូជចាស់ហ្នឹងបន្តបានវែងដូចគ្នាតែឃើញថាវាមានសភាពរោគកើតឡើងធ្វើឲ្យមិនសូវជាការលូតលាស់ខ្លាំងទេមានរោគក៏ដូវភ្លៀងមិនដឹងថាវាមូលហេតុយ៉ាងម៉េចទេនេះលាកដើមទៀតដែរអញ្ចឹងឃើញថាវ៉ានីឡាផនយើងគ្រប់ដើមគ្រប់ចលងមានការបែកខ្នែងមកអស់ហើយអត់មានសេះសល់ទេដើមតូចដើមធំដើមមានកម្លាំងដើមខ្សោយអីណាក៏បែកជាខ្នែងលូតលាស់មកអស់ហើយហើយក្នុងការដាក់ជីរយៈពេលមួយខែនេះយើងបាញ់ជី2ខែនេះយើងបាញ់ជីទឹកបាន4ដងហើយក្នុងនោះជីកំប៉ុស្តក៏យើងដាក់បដើបដើហើយសង្កេតដូងខាងក្រោមអឺនេះក៏យើងបន្ថែមហើយនឹងថែមសង្កេតដូងលុបវាបដើបដើដើម្បីឲ្យបានទីខ្ពស់ឡើងហើយធំជប់សំណើមបានយូរក្នុងសម្រាប់រដូវប្រាំងខាងមុខអញ្ចឹងយើងបានរៀបចំវាឡើងមកហើយបាន2ជួរនេះបានឡើងខ្ពស់ហើយនៅតែប្រឡោះកណ្ដាលយើងនឹងថែមសកីដូងដែលយើងបានចិញ្ច្រាំដែលយើងបានត្រាំទឹកជីរួចរាល់យកមកដាក់ថែមពីលើទៀតដើម្បីបំពេញវាហើយនឹងជីកំប៉ុស្តដែលយើងកំពុងតែផ្អាប់បានរយៈពេលមួយអាទិត្យជាងហើយអញ្ចឹងក្រោយពីជីកំប៉ុស្តជាមួយនឹងអាចគោនោះវាកាច់ល្អយើងយកមកដាក់បន្ថែមទៀតសម្រាប់ឲ្យវាមានកម្លាំងក្នុងការលូតលាស់នៅក្នុងរដូវប្រាំងពេលខាងមុខនេះអញ្ចឹងរដូវវស្សានេះយើងបានធ្វើវាគ្រប់គ្រាន់យើងបានដាក់ថ្នាំយើងបានដាក់ជីហើយយើងបានថែវាហើយអញ្ចឹងការលូតលាស់បានប៉ុណ្ណេះអញ្ចឹងអរគុណសម្រាប់បងប្អូនចូលរួមតាមដានក្នុងការបទពិសោធន៍របស់ខ្ញុំរយៈពេល2ខែកន្លងមកនេះ។